សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមាន website ថ្មីតែមិនមែនថ្មីទេ website មួយនេះចេញយូរហើយតែខ្ញុំទើបធ្វើវីដេអូនេះថ្មីអញ្ចឹងណាបាទអញ្ចឹង website មួយនេះគឺគ្រឿងខួត Bitcoin យើងមិនបាច់ធ្វើអីទេបាទគឺវាដើរ auto គ្រាន់តែយើងបង្កើតវាមកស្ម័គ្រវាមកហើយវានឹងដើរ auto ហើយដកអាចនឹងដកចេដកទៅនឹងកាបូប Binance បាទ Bitcoin អញ្ចឹងចុចស្ម័គ្រមកបាទអញ្ចឹងខ្ញុំធ្វើឲ្យមើលបាទអញ្ចឹងបងប្អូនត្រូវតែដាក់ email បាទដាក់ឈ្មោះហើយដាក់នាមតកូលហើយនឹងរហាត់ដែលយើងចូលទៅ login បាទហើយនឹងដាក់ email បាទកន្លែងនេះគឺយើងមានកប៉ាវដកបានទៅ Pause Play ហើយនឹង Binance បាទអញ្ចឹងខ្ញុំស្ម័គ្ររួចហើយខ្ញុំនឹងចូលបាទចូល login បាទចុចហើយយើងនឹងកែកាប់ឆាគឺកន្លែងនេះយើងសេអក្សរតាមគេដាក់ឲ្យមកខុសនេះតើវាយអក្សរខុសគឺវាអត់ឲ្យទេបាទដល់យើងវាយអក្សរថ្មីអក្សរត្រូវបាទអញ្ចឹងមានអីលេខ9លេខ0 y p y 0បាទ website មួយនេះខ្ញុំដកបាន2ដងបើសម្រាប់ដែលអ្នកបង្កើតមកថ្មីថ្មីគឺមួយថ្ងៃក៏អាចដកបានដែរដល់ពេលដកបានមួយសារអញ្ចឹងទៅម្លង2ថ្ងៃបានអាចដកបានទៀតហើយខ្ញុំដកបាន3ដងសារនេះគឺឲ្យគ្រប់ចំនួនបាទ Bitcoin ចំនួននៃការដកសារនេះអាចនឹងឈប់ខ្ញុំដកឲ្យមើលសិនឥឡូវនេះតែបាន2សេនទេ0.ប្រហែល0.2ចាំមើលវាឲ្យអត់ព្រួយកំណត់វាគឺដកលើកទី3នេះវាត្រូវឲ្យបាន3ដុល្លារនេះដកចូលកប៉ាល់ Binance ណាបងប្អូនបាទដល់មានចំនួន1ដុល្លារអាចដកបានចូល Binance បើសិនជាបងប្អូនណាចង់បាន website មួយនេះខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូបងប្អូនអាចចុចហើយស្ម័គ្រទៅបាទទុកចោលទៅឲ្យតែទូរស័ព្ទយើងបើកអ៊ីនធឺណិតបាទអរគុណបាយបាយ។